សួរបងប្អូនហ្នឹងហើយនេះខ្ញុំបានបញ្ញាក្អែកមួយដែលទុំនៅលើដើមក្រូចសើចបាទបងប្អូនដែលជួបឯបាទនេះដើមក្រូចសើចនេះបងប្អូនធ្លាប់ពិតប្រកបអត់មានអឺធ្វើទេបាទនេះនេះលក្រូចសើចបាទហើយបន្ទាប់មកវាមកទុំនៅលើដើមក្រូចសើចនេះនេះនេះគល់វាបាទបញ្ញាក្អែកបងប្អូនដែលស្គាល់ទេបាទហើយអាហ្នឹងយើងយកទៅធ្វើអីបានបងប្អូនហ្នឹងហើយនេះខ្ញុំមានណាបងប្អូនបាទនេះបញ្ញាក្អែកនេះបើយើងមើលទៅនេះអឺកនេះដប់វាដប់វាដែលពាក់ជាមួយនឹងដើមក្រូចសើចនេះបាទដប់វាហ្នឹងពកវាពកញ៉ាក្អែកបាទហ្នឹងហើយហ្នឹងហើយបងប្អូនសូមចែកម្លែកប៉ុណ្ណឹងគីឡូបងប្អូនធ្លាប់ឃើញថាហ្នឹងគេយកធ្វើអីកើតហើយដែលដឹងអត់ហ្នឹងហើយធ្លាប់អត់ដឹងហ្នឹងហើយនេះហើយបញ្ញាក្អែកនៅលើដើមក្រូចសើចបាទអរគុណច្រើនហ្នឹងហើយបាទនេះការចែកម្លែកឯងបងប្អូនបានដឹងបាទ។